ជាវងព្រះបាទសូរយៈវរមន្ទី1ព្រះបាទសូរយៈវរមន្ទី1ក្រោយពីព្រះបាទឧទ័យទិតវរមន្ទី1ស ாய் ទីវង្គត់ទៅទិឡាចារឹកនៅសតវត្សរ៍ទី11បានឲ្យដឹងថាមានស្ដាចពីរអង្គប្រណាំងប្រជែងគ្នាក្នុងការដណ្ដើមយករាជសម្បត្តិមួយអង្គនាមជ័យវីរៈវរមន្ទីដែលគេមិនស្គាល់ប្រវត្តិច្បាស់បានឡើងស ாய் រាជនៅអង្គរនៅឆ្នាំ1000 ពីដល់ឆ្នាំ1006មួយអង្គទៀតនាមសូរិយវរម័នបានតាំងនៅតំបន់ខាងកើតតំបូរក្រចេះនិងកំពង់ធំនៅចន្លោះឆ្នាំ1005និង1007សូរិយវរម័នបានលើកតបចូវីអង្គរហើយបានទទួលជោគជ័យជាស្ថាបពរនៅក្នុងឆ្នាំ1010ប៉ុន្តែក្នុងសិលាចារឹករបស់ព្រះអង្គក្រោយក្រោយមកទៀតព្រះអង្គទรงចាត់តុកថា ព្រះអង្គបានឡើងសោយរាជតាំងពីឆ្នាំ1002គឺដំណើរគ្នានឹងជ័យវីរៈវរមន្ដម្លេះព្រះបាទសូរិយៈវរមន្ដត្រង់បានបញ្ជាក់ក្នុងសិលាចារឹកថាព្រះអង្គបានជាប់ញាតខាងមេដានៃព្រះបាទឥន្ទ្រវរមន្ដទី1និងជាប់ញាតទៅនឹងបុត្រយសោវរមន្ដទី1តាមរយៈអក្យមហស័យរបស់ព្រះអង្គគឺព្រះនាងព្រះនាងវីរៈលក្ខ័យ កាលប្រវត្តិភាសាបាលីក្នុងសតវត្សទី15បានចែងនៅក្នុងសុជិតរេជជាស្ដេចគ្រប់គ្រងផានដីមួយអង្គកាន់ព្រះពុទ្ធសាសនាស្ដេចនេះបានចងស្ពានមានមេត្រីអបិសេតនឹងខ្សត្រីខ្មែរមួយអង្គជាអក្យមហស័យនៅចំនួនជាងពយកណ្ដាសតវត្សទី10ខ្សត្រីនេះជារជ្ជវង្សរបស់អន្តរវរ្ម័នទី1បត្រានៃសុជិតរេជនិងខ្សត្រីខ្មែរនេះ មាននាមថាសូរយៈវរមន្ដបើយោងទៅតាមអាយកសារនេះឃើញថាសូរយៈវរមន្ដមានបៃតាជាឈឿហើយមាតាជាខ្មែរប៉ុន្តែមានមតិខ្លះទៀតយល់ថាព្រះអង្គជារជ្ជវង្សខ្មែរសត់សាទនៃចំនួនអាណាចក្រភ្នំដែលបានភេសខ្លួនទៅបរទេសនៅពេលដែលទបចេនឡាចូលវីរលោកព្រះបាទសូរយៈវរមន្ដជាព្រះជាទី1នៃអង្គដែលកាន់ពុទ្ធសាសនាមហាយិត្តដូច្នេះព្រះអង្គតំណងជា ៀងមកពីนครស្រីធម្មរាជព្រោះនៅទីនោះគេនិយមសាសនានេះខ្លាំងណាស់មរណានាមរបស់ព្រះអង្គតិវិនបតជាសក្កិយភាពមួយស្រាប់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ការបូជាគោរពចំពោះទេវរាជនៅតែប្រព្រឹត្តជាបន្តទៅទៀតនៅពេលដែលឡើងសោយរាជហើយនៅក្រឹត្សសក្ការាច1011ព្រះអង្គត្រូវឲ្យនាមើនសពមកមន្ត្រីធ្វើសេចក្តីប្រណិធានថាស្មោះត្រង់នឹងព្រះអង្គ អត្បတ်នៃសេចក្តីសច្ចានីមាននៅคลองទ្វាចូលទៅរាជវងបើយោងតាមសិលាចារឹកខ្មែរនៅសាស៊ូងក្នុងដីសៀមរាបសំថ្ងៃປີឆ្នាំ1022រហូតដល់ឆ្នាំ1025បានឲ្យដឹងថាក្នុងរជ្ជកាលរបស់ព្រះអង្គពុក័ណ្ឌសាសនាព្រៀមនិងពុក័ណ្ឌសាសនានៃយានទី2បានរួមរស់សកសាន្តជាមួយគ្នានៅតំបន់លវូ លពពុរីក្នុងវិស័យសំណងព្រះបាទសូរ្យៈវរមន្ដតំណងជាបានស្ថាបនាបង្ហើយប្រាសាទភិមេនិកាសប្រាសាទតាកៅនិងកោបរៈនៃរាជវងក្រៅពីនេះព្រះអង្គបានកសាងប្រាសាទភ្នំជាសូផ្នែកខ្លះនៃប្រាសាទព្រះវិហារនិងព្រះខ័ណ្ឌកំពុងស្វាយនៅក្នុងវិស័យនយោបាយក្រៅប្រទេសខ្មែរបានធ្វើការបង្រេតទឹកដីចំពោះតើទិសខាងខ្លាច រដ្ឋការទាំងនេះកាលបពលវ័តជាភាសាបាលីនៅឈៀងម៉ៃបានកត់ទុកថាមតិវិវង់ក្នុងក្រងនៅសតវតី15ចិនកាលមាលីនៅគ្រិសសករាជ1516នឹងមូលសាសនាលិខិតអកាសដែលស្ដាច់មុននៅហរៈពុជ័យអត្រាសតកៈនិងស្ដាច់មុននៅលវោអុឆេតៈបังគ្នាមានស្ដាច់មួយអង្គយើងមកបរិធមนครព្រះនាមសុជីតា បានលើកទបជើងតឹកយ៉ាងសម្បើមមកឡង់ពុតក្រុងលពោដោយមានអន្តរកម្មរបស់ស្ដាចអង្គនេះដាច់មណ្ឌទី២បានភាខ្លូនចំពោះទៅទឹះហិរិពុជ័យក្រុងលពោក៏បានទៅជាស្ដាច់សោចិតៈក្រោយមកទៀតបົດរបស់ព្រះអង្គនាមកម្ពុជាជាតិលើកទបទៅវីយមណ្ឌនៅហិរិពុជ័យតែมันបានជោគជ័យប្រវត្តិពីទូបានចាត់ទុកថាស្ដាចអង្គក្រោយនេះ គឺត្រូវនឹងព្រះបាទសូរយជ្ជវរម័នព្រុះនៅតំបន់លវោលំពាក់បូរីគេបានរកឃើញសិលាចារឹករបស់ខ្មែរជាច្រើនហើយទៀតងទៅនឹងសូរយជ្ជវរម័នថែមទៀតចំពោះការវិវត្តទឹកដីខ្មែរក្នុងសម័យនោះបើយើងពឹងផ្អែកទៅលើកាលប្រវត្តិរបស់អ្នកស្រុកអាយនោះយើងឃើញថាអំណាចគ្រប់គ្រងរបស់ខ្មែរបានគ្រប់ដណ្ដប់ទៅលើវាលទំនាបទន្លេមេណាំទាំងមូលនិងវាលទំនាបទន្លេមេគង្គរហូតដល់ឈៀងសៃតឬក៏ហុះពេលនេះទៅទៀត ក៏ប៉ុន្តែបើប៉ឹងផ្អាយទៅលើគេដំណើរវត្ថុបរាណវិញអំណាចនេះទៅមិនហុះពីលងព្រះបាននៅទន្លេមេគង្គនិងមិនហុះពីសកលតីសវណ្ណលោកនៅលើទន្លេមេណាំទេព្រះបាទសូរយជ្ជវរ្ម័នទី1តាមទីវងកត់នៅក្រឹសសាក្រាជ1050បុត្ររបស់ព្រះអង្គទាំងពីរបានឡើងសោយរាជស្នងជាបន្តបន្តគ្នា ព្រះបាទអុតិយតិតវរមន្ទីទី2ក្នុងក្រុងអង្គរទី2ព្រះអង្គជារាជបុត្រច្បងនៃព្រះបាទសូរយាវរមន្ទីទី1លោកបានទទួលរិយសម្បត្តិហើយទ្រង់លើកព្រៀមបរោហတ်នៃទេវរេជនាមតាទិសេវៈចេយ្យត្របណ្ឌិតដែលព្រះបិតាព្រះអង្គបានរិយជីវសាស្ត្រជាមួយប្អូនថ្លៃស្រីរបស់ព្រះអង្គមនៈគូលីចេញវរៈកំរងតេងអញស្រីចេយ្យវរៈ គឺដោយហេតុអនុវត្តតាមគំនិតរបស់ព្រះគ្រូនេះហើយដែលព្រះមាតឧត័យត្តិតវរម័នទ្រង់បានសាងប្រាសាទភ្នំថ្មីមួយទៀតគឺប្រាសាទបាពូនដែលជាស្ថិតនៃក្នុងអង្គរទី2ក្រុងថ្មីនេះមានកំពែងដីព័ទ្ធជុំវិញហើយស្ថិតនៅប្រហាក់ប្រហាយទៅនឹងកន្លែងនៃក្នុងអង្គរទី3របស់ព្រះមាតចៃវរម័នទី7ព្រមពេលជាមួយគ្នាព្រះអង្គទ្រង់បានជីកបារាយមួយយ៉ាងធំ ជាងបារាយដែលមានមកពីមុនពីមុនគឺបារាយខាងលិចឬបារាយទឹកខ្លាដែលមានប្រវែង8គីឡូម៉ែត្រនិងតត់2.2គីឡូម៉ែត្រហើយដាក់ទឹកបានប្រហែលជាង40លានម៉ែត្រនៅចំកណ្ដាលបារាយនោះព្រះអង្គបានកសាងប្រាសាទមួយមេមុនខាងលិចដែលមានដំកល់បដិមាលង្ហិនមួយនៃព្រះវិស្ណុដែលកំពុងផ្ទំក្នុងវិស័យនយោបាយក្នុងប្រទេសសិលាចារឹកព្រះងោកបានឲ្យដឹងថា មានការបោះបោ3លើកហើយសព្វតែបានបងក្រាបឲ្យទាបរៀបទៅវិញដោយមេតបឈ្មោះសង្គ្រាមការបោះបោលើកទី1កើតឡើងនៅក្រសាក្រាចឆ្នាំ1051នៅភៈខាងត្បូងហើយមានមេដឹកនាំឈ្មោះហរៈវិទិរេតដែលត្រូវទទួលបរាជ័យហើយភៀសទៅចម្ប៉ាការបោះបោលើកទី2កើតឡើងនៅក្រសាក្រាច1065នៅតំបន់ពាយ័បហើយមានមេដឹកនាំឈ្មោះកំវៅ ក្នុងលើកនេះគឺឃើញពួកបោះបាវវីកំតិចសេវលឹងនិងទេវៈបដិមានៅគ្រប់ទឹស្ទីក្រោយបន្តិចកាបោះបាវលើកទី3បានផ្ទុះឡើងនៅភៈកង្កើតដឹកនាំដោយបងប្អូនពីរអ្នកឈ្មោះស្លូតនិងសិតិកាដែលធ្វើការដែលធ្វើប្រណម្បត្តិការជាមួយមេម្នាក់ទៀតដែលមានឈ្មោះថាសសន្តេអូវេណៈព្រះបាទអុទ័យទិតវរមន្ទីទី2ស ாய் ទីវង្កត់នៅក្រឹសសាក្រាច1066 គេមិនបានស្គាល់មរណានាមរបស់ព្រះអង្គទេព្រះអនុជពៅនាមព្រះបាទហសវរ្ម័នទី3ក្រោយពីបានទទួលរាជសម្បត្តិហើយព្រះអង្គបានយកព្រះហរត័យទុកដាក់នឹងការកសាងជាតិឡើងវិញប៉ុន្តែមិនដឹងថាជាអកសលវិព្រះអង្គត្រូវចូលធ្វើសង្គ្រាមពីរលើកមួយលើកច្បាំងនឹងចាមមួយលើកទៀតច្បាំងនឹងពុយយូនដៃវិត នៅគ្រឹះសក្ការៈ1074ព្រះអង្គម្ចាស់បាអនុយស្ដេចចាមបានលើកតបចូលវាយយកក្រុងសំពួរបូរ៉ាដោយបំផ្លាញចោលនៅទេវาลัยទាំងអស់ហើយគីខ្មែរយកទៅឆ្លុយទៅជាមួយអស់ជាច្រើនតោកខ្មែរដែលដឹកនាំដោយក្សត្រត្រីនន្ទវមិយទេវត្រូវទទួលបរាជ័យនៅសោមេស្វរៈគេមិនស្គាល់កន្លែងច្បាស់នោះទេ ប៉ុន្តែសន្តិភាពបានកើតឡើងវិញនៅក្រឹត្យសាការាច1080នៅក្រឹត្យសាការាច1076តបខ្មែរត្រៃចិនប្រតិញ្ញាឲ្យទៅជួយវាយពួកយូនដាវិតយ៉ាងណាមិញនៅឆ្នាំនោះតបចិននៃរាជវងសុងក្រៃបញ្ជាការរបស់មេតបឈ្មោះកាច់ឃ្វីបានលើកពីឡាំងស៊ើំដៅចុះមកហាណូយឲ្យតបខ្មែរនឹងចាមចូលវាយលុកតំបន់ថ្ងៃអានគេនៅស្ដាច់យូនបញ្ជាឲ្យ លេខធឹងគិតលើកតបតតទល់នឹងចិនតែមិនចាញ់មិនឈ្នះស្រាប់យូនក៏មិនជួនទូតឲ្យទៅចរចាជាមួយរាជវង្សសុងដល់ឃើញតបខ្លួនត្រូវស្លាប់អស់ជាងពែកកណ្ដាលជាង40000នាក់ចិនក៏ព្រមដកថយតបខ្មែរនិងតបចាមក៏ដកថយជាមួយគ្នាដែរព្រះបាទហសិរាមន្តី3សោយទីវង្គតនៅឆ្នាំ1080ហើយទទួលមរណានាមថាសត្យាសាវបត្តិ